អញ្ញាតជាប់ទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅតាមបណ្ដាខេត្តមួយចំនួនហើយដំបូងនេះសូមអញ្ញាតជាប់ទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងខេត្តព្រៃវែងស្វាយរៀងជួបនឹងលោកពិសិដ្ឋសូមប្រគល់នាទីនេះជូនលោកសកបាទអរគុណច្រើនលោកបតរាលោកពិសិដ្ឋជំរាបសួរបាទសូមជំរាបសួរលោកសុខសូមទាំងលោកបតរាផងដែរបាទបាទបាទជំរាបសួរលោកពិសិដ្ឋឥឡូវហ្នឹងនៅកពោនៅព្រៃវែងឬក៏ស្វាយរៀងលោកបាទពេលនេះខ្ញុំកំពុងជួយជើងនៅខេត្តស្វាយរៀងបាទពីស្វាយរៀងមកថាតើមានអ្វីជំរាបជូននៅបងប្អូនកំពុងតែទេសនាបាទប៉ុន្តែខ្ញុំមានព័ត៌មានមួយចេញពីច្រកព្រំដែនបព្វតខេត្តស្វាយរៀងគឺបើគឺស្ទាំងរូបចម្លាក់មួយស្ទាំងធំដែលគេសាងសង់នៅលើអាគារនៃច្រកវាទៅចូលនៃខេត្តបាទបើច្រកវាបព្វតបាទបាទតែបច្ចុប្បន្ននេះកំពុងតែគ្របដណ្ដប់ដោយលីដីនឹងរួមពាត់ទៅដល់សុខភាពជាងកាក់ខ្មឹកបាទបាទអញ្ចឹងការហាក់គ្មានអ្នកណាថែទាំនោះទេបាទអញ្ចឹងជើងសង្ខេបអំពីខ្លឹមសារឲ្យថាអាញាធោពាក់ព័ន្ធនឹងគាត់ឆ្លើយតបយ៉ាងម៉េចដែរបាទប្រពន្ធបាទយើងតាមប្រពន្ធគាត់មានតែខ្ញុំទទួលបានហើយនៅកន្លែងកើតទៅនៅកន្លែងទីកាំងច្រកស្វាព្រំដែនប្រវត្តិតែម្ដងមកបង្ហាញថាទូផ្ទះឬចម្លាក់ដែលគេឆ្លាក់ឡើងដោយក្បោះក្បាច់រចនាបង្ហាញពីវប្បធម៌ខ្មែរយើងនោះពិតពិតនោះពេលនេះគឺត្រូវបាន3លីដីរួមពាត់ហើយនឹងសម្បុកពីពីងរួមពាត់តែក្រាក់ខ្វឹកបាទហើយតាមការបញ្ជាក់នោះគឺលីដីនឹងពីពីងនេះគឺបានវាគ្របដណ្ដប់ទៅលើរូបចម្លាក់នេះច្រើនខែមកហើយបាទតាមហើយមួយយ៉ាងទៀតនោះគឺក៏បានបញ្ជាក់ថាការពីសិទ្ធិសាងសង់អគារស្ដាក់ការមកច្រកវាប្រវត្តិដំបូងនោះគឺភឿទើសចោអាជីវកម្មអន្តរជាតិដែលគាត់ឆ្លងពីប្រទេសវៀតណាមចូលមកកម្ពុជាយើងតាមច្រកប្រវត្តិនេះឲ្យតែមកដល់កន្លែងខាងមុខរូបចម្លាក់នេះគាត់តែងតែនាំជាថតរូបដើម្បីផ្ដិតយករូបភាពនៃរូបចម្លាក់នេះដែលថាតែរូបចម្លាក់នេះវាមានក្បោក្បាច់រចនាបង្ហាញពីជីវិតរូបរវើគួរកាត់ចិត្តនោះបាទតែក៏មករយៈចុងក្រោយនេះដោយសារតែគេបានយកអាម៉ាស៊ីនអ៊ីសវ៉េដែលជាបោះព្រៃនឹងគាត់តែខូចបាទតែបើសិនណាមានតំភមធំឲ្យយកទៅដាក់តាំងពីមុខរូបចម្លាក់នេះតែម្ដងគឺហើយគូផ្សំជាមួយនឹងការពមៀនអ្នកថែទាំធ្វើឲ្យដីឬហើយនឹងសបុកពីទៀងវារុំពាត់ចាស់ក្រាស់ស្បឹកថាទៀតនោះគឺពមៀនភ្ញៀវទេសចរណាចង់ទៅថតយករូបភាពជាមួយនឹងរូបចម្លាក់នេះទេបាទហើយទៅតាមមន្ត្រីក្នុងច្រកគាត់រងឡើងថាសូមឲ្យលោកប្រធានច្រកមេតាជួយពិនិត្យមើលនិងចាត់ស្បឹកថ្មីឲ្យជួយសម្អាតផងកុំឲ្យវានៅរួមពាត់ដោយដីនឹងសបុកពីពីហ្នឹងវាគឺវាមិនល្អមើលនោះទេបាទអរគុណចឹងខាងលោកប្រធានច្រកយើងមានបានតាក់ទងសុំការឆ្លើយតបពីខាងលោកថានឹងចាត់វិធានការដូចម្តេចចំពោះសុភ័ណភាពទាំងអស់នេះបាទចំពោះបញ្ហានេះខ្ញុំបានជួបទៅលោកប្រធានច្រកហើយគឺលោកលឹមជាងហេងដែលជាប្រធានគណៈការច្រកភូមិឡានរបស់នេះលោកបានជាអដឹងថាពីរូបចម្លាក់នេះបាទគឺបាទខាងមន្ត្រីរបស់លោកពេញតែខ្លួនថាសំខែសម្អាតខែស្មជាប្រចាំបន្តែចាប់តាំងពីជួយគាត់យកម៉ាស៊ីនអ៊ីសរ៉េដល់ខកដល់ធំយកមកដាក់តាំងទៅទៅពិបាកធ្វើការសម្អាតនឹងខែស្មបន្តែទោះជាយ៉ាងណាក៏ដោយលោកនឹងចាត់ឲ្យមន្ត្រីរបស់លោកទៅធ្វើការសម្អាតនៅព្រឹកថ្ងៃនេះតែម្ដងបាទគឺគាត់សម្អាតឡើងវិញឲ្យមានសុខភាពហើយជួយផ្សេងនឹងទៅខាងជួយឲ្យគាត់យកម៉ាស៊ីនដែលខូចនឹងចេញពីមុខទីតាំងដើម្បីកុំឲ្យវាមាននៅបាងហើយក៏ត្រូវចង់មកស្ទះផ្លូវដែលគេធ្វើដំណើរចេញចូលផងហើយវាអត់ស្អប់ព្រោះតាបាទអរគុណច្រើនលោកពិសិដ្ឋបាទបាទសូមអរគុណសូមជម្រាបលាបាទជម្រាបលាលោកបាទឥឡូវនេះសូមជូនទៅលោកបត្រាចុងក្រោយបាទសូមជួយបាទគ្លីមួយដំណឹងនៅក្នុងខេត្តតាកែវគ្លីទេគឺមន្ត្រីបសុពេទ្យម្នាក់លោកបានលើកឡើងថាសូមឲ្យបងប្អូនប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នចំពោះការនាំចូលសាច់ជ្រូកមេអស់កូនវាអាចជាហានិភ័យច្រើនពាក់ព័ន្ធទៅនឹងការកើតជំងឺច្រើនមុខផ្សេងផ្សេងដែលលោកនឹងរៀបរាប់បន្តបន្ទាប់ហើយទៅទៅនឹងការនាំចូលមេជ្រូកអស់កូនពីប្រទេសខាងវៀតណាមនោះគឺដោយសារតែការទប់ស្កាត់ក្នុងអំឡុងពេលប្រហែលឆ្នាំហាក់បីដូចជាមិនមានការគេហៅថាគបផ្សារឡើយគឺចេះតែបន្តនាំចូលរហូតហើយអញ្ចឹងទីសូមអនុញ្ញាតបញ្ជាក់ថាជ្រូកមេអស់កូននេះបើគេនៅប្រទេសគេដូចជានៅវៀតណាមជាដើមនោះគឺគេអត់យកមកកាត់សាច់លក់ឲ្យមនុស្សបរិភោគនោះទេ
bạn cứ việc chỉ sạch admin stock đá đồng rơi ao menu bồi phốp đôi chỉ sạch chụp thòm đá tí hay chụp mê ở con đẹp năng cứ kì cắt vô sạch ao sạch cả bơ si rư co thưa chưa chấm này sạch xem từ mình hay co mình ai cài chân này thưa chưa sạch bạt tê rư co sạch cọ ban này chẳng tí sản phẩm xa mũi bom bom chìm rồi được bàn phía máu thưa mấy con miên ca prong vật chất cho phù ca nom vô sạch chụp mê mau bị khang khai bật tết là bây giờ một lúc ở bọc ôm chưa rõ nhưng mà to hộp xanh là bây thua chia hai phần trăm ngày chẳng thích hư dịch mất mua đỏ và xa rạp khang bằng tay chấm nhớ đại khu như tục đạp thay mẹ con tên ca trút bình đất lứa chú mê ở con đàn ngom cho bi bật tế khai cho một căn được đầy gặp chưa dừng ba cho tên rương năng cư rương môi nơi sọc chân nè bạn sọc chân nó cứ thà một tay chấm nhớ cái bàn sao chiêu rô khơi sạch sạch class C đam biên là dụ cá và hai chữ size sập cho nằm class C là hốt đúng không class C là hốt class C lụa class C lụa class C lụa chứ nghe đó là bên cái bên đất mới tới size sập cho nằm sạch class miền sạch tru miền sạch món miền sạch tì sạch ấy nữa dù mà hỏi size sập cho nằm rồi bắt đầu thì nó thích mà chân màu đỏ rồi không ai chọc đúng không bà con ở bên đi đó bên đó về lia đại trâu lia ở lụa nẹt tại trâm đang sân hái ngày sai dựng trong đường chùa lụa nẹt bằng to là tiết chập vì màu của mùi bệt đỏ từ bạn nên tới tiếng lúc này chụp lúc mình được thi hay nên cả nhà sắp phía nơi bọn mình sẵn khăn chế tràn bộ sở rộp và mang thằng ngày trong sạp ra nâng vì này chúng ta tui sổ khả chúng ta chưa một ra chúng ta còn xong cổ lìa เลียสนายมุสาเลียสไรกาไก่เลียกมีนอะไรเลียมวยชีวิต
ังไล่ใส่ขาลีหายโอนายรุ่มมองไรขมอยขมอนสนายยืนตลบสบสตาสมานบันดอลมีนตั้งไงสนายยืนซอลตายตักเนตรที่มันอยากกลายสไรทาลีบอรนทดก็ลองนานหอระโอนจาจาลบอกเตอร์ลอยบองเลยสาวกาตาสนายหาเยอะเขาบอมนองสมตายนวลออพร้อมในโอ้ยโอ้ยอย่าตั้งไงไว้ไว้ได้บอกปีมัดอย่างกลายสรีทาสดายนั้นโอ้นายก้มขมันก้มนักสมาบอกนักตายสมองแต่สนายก็เลี้ยงอ้อยตาอ้นบ้านงอเงียบเชียทำไมI'll be your shelter.